ញារឿងដំបូងនិយាយពីក្រាស់ញាតិពីថារកផ្លិចឲ្យតែឃើញស្រីស្អាតដែលនឹងតែក្រាស់លើគេជានិច្ចតែមិនស្គាល់គេសោះជុំមុខខ្ញុំក្រាស់ខ្ទេចលឺក្រាស់ច្រើនចឹងតែអន់លឺឲ្យប្រច័ណ្ឌគ្រាន់តែមើលគេទេសុំមាសមេកុំប្រកាន់គេមិនស្នេហ៍បងទេបើមុខបងដូចគូតក្តាន់មានតែអូនម្នាក់ទេភ្នែកកាចមកព្រមស្រឡាញ់អាយ៉ាច្រឡំរឿងទេច្រឡំខ្លួនឯងមានសង្សារអត់លិត20ឆ្នាំមានអ្នកប្រច័ណ្ឌមកពីណានិយាយរួមខ្ញុំកំសត់អត់សោះរឿងសង្សារមានអ្នកណាមកស្រឡាញ់បើមុខខ្ញុំស្រដៀងស្វាកំពុំមិនបានមកម៉ាត់ចិត្តស្រីណាគេប្រាថ្នារឿងឡើងស្គមភ្នែកឡើងស្លក់មួយដូចក្មេងជក់មកតែខ្ញុំសូមប្រាប់ត្រង់ចំមិនដែរប៉ះទេណាអត់ចេះសោះរឿងបរិយអត់ចេះសោះរឿងសូរ៉ាខ្ញុំនិយាយរឿងក្រាស់មុខនិយាយរឿងរៀន IT ថ្នាក់ខ្ញុំមករកតែស្រីមួយគ្មានឆ្វេងស្ដាំមិនសុទ្ធតែប្រុសឲ្យចង់តែផ្ទះពីកំភ្លៀងចង់បានស្រីខ្លះឯទុកកន្សួរមេរៀនញ៉ៃចោះញ៉ៃឡើងបង្អាប់តែគ្នាឯងទេរៀនរាប់សិបឆ្នាំគ្មានចេះមកបៀទេសរសេរតែ Hello World ក៏ Error ក្នុងព្រាតដែរបើអញ្ចឹងសង្ឃឹមអីទៅស្រឡាញ់កូនគេមុខមាត់ឲ្យដូចកបីក្រាស់តែស្រីស្អាតទេ Class មេខ្មៅខ្មៅក៏មើលមិនចូលភ្នែកដែរថាមិនចង់និយាយទេអារឿងនឹងពិបាកដែរទាំងគេទាំងខ្ញុំមិនខុសគ្នាប្រមាណទេបើនិយាយរឿងប្រឡងថាមិនចង់អួតទេប្រាប់ពេលពីរាត្រីមុនថ្ងៃប្រឡងទេតន្ទិញកូតញាប់ស្អិចមិនបាច់រ៉ាន់អីទេឲ្យតែប្រហែលទៅប៉ុណ្្នឹងក៏អាចរួចដែរក៏ប៉ុន្តែក្បាច់នឹងក៏ប្រាប់មិនសូវស្រួលដែរដេកភ័យប្រឡងសងព្រោះមិនច្បាស់ដូចគេប្រឡងរួចពី present ផុសថាឥតលះហើយសន្យាថាខំរៀនប៉ុន្តែមិនដែរកើតទេខ្ញុំនិយាយរឿងរៀននោមតា depression និយាយរឿងគេពឹងវិញគេគិតថាយើងអ្នកចេះដឹងពឹងឲ្យ hack Facebook ព្រោះថាអ្នកណាមិនខឹងមើលតែឯ hacker លំដាប់ពិភពលោកអញ្ចឹងបើតាស្រីពឹងខ្ញុំទទួលដៃ10តែបើប្រុសវិញខ្ជិលនិយាយខ្ញុំសុំចប់សុំអត់ចេះអីទេគូតបាយហើយណាណប់សុំតែដេកមុនហើយថ្ងៃស្អាតរវល់កប់បើតាស្រីពឹងវិញរងចាំ24ម៉ោងទូអត់ចេះអីសោះសេចគូក៏ឡើងប៉ាងទូដឹងគេបោកប្រាប់ពិបាកទៅមករយើងចេះតែទ្រាំទៅធ្វើមិនជាកម្មយើងគេខ្លួនអញបន្តិចរឿងដំបូងនិយាយពីក្រាស់ញាតិពីថារកផ្លិចឲ្យតែឃើញស្រីស្អាតដែលនឹងតែក្រាស់លើគេជានិច្ចតែមិនស្គាល់គេសោះជុំមុខខ្ញុំក្រាស់ខ្ទេចលឺក្រាស់ច្រើនចឹងតែអន់លឺឲ្យប្រច័ណ្ឌគ្រាន់តែមើលគេទេសុំមាសមេកុំប្រកាន់គេមិនស្នេហ៍បងទេបើមុខបងដូចគូតក្តាន់មានតែអូនម្នាក់ទេភ្នែកកាចមកព្រមស្រឡាញ់អាយ៉ាច្រឡំរឿងទេច្រឡំខ្លួនឯងមានសង្សារអត់លិត20ឆ្នាំមានអ្នកប្រច័ណ្ឌមកពីណានិយាយរួមខ្ញុំកំសត់អត់សោះរឿងសង្សារមានអ្នកណាមកស្រឡាញ់បើមុខខ្ញុំស្រដៀងស្វាកំពុំមិនបានមកម៉ាត់ចិត្តស្រីណាគេប្រាថ្នារឿងឡើងស្គមភ្នែកឡើងស្លក់មួយដូចក្មេងជក់មកតែខ្ញុំសូមប្រាប់ត្រង់ចំមិនដែរប៉ះទេណាអត់ចេះសោះរឿងបរិយអត់ចេះសោះរឿងសូរ៉ាខ្ញុំនិយាយរឿងក្រាស់មុខនិយាយរឿងរៀន IT ថ្នាក់ខ្ញុំមករកតែស្រីមួយគ្មានឆ្វេងស្ដាំមិនសុទ្ធតែប្រុសឲ្យចង់តែផ្ទះពីកំភ្លៀងចង់បានស្រីខ្លះឯទុកកន្សួរមេរៀនញ៉ៃចោះញ៉ៃឡើងបង្អាប់តែគ្នាឯងទេរៀនរាប់សិបឆ្នាំគ្មានចេះមកបៀទេសរសេរតែ Hello World ក៏ Error ក្នុងព្រាតដែរបើអញ្ចឹងសង្ឃឹមអីទៅស្រឡាញ់កូនគេមុខមាត់ឲ្យដូចកបីក្រាស់តែស្រីស្អាតទេ Class មេខ្មៅខ្មៅក៏មើលមិនចូលភ្នែកដែរថាមិនចង់និយាយទេអារឿងនឹងពិបាកដែរទាំងគេទាំងខ្ញុំមិនខុសគ្នាប្រមាណទេបើនិយាយរឿងប្រឡងថាមិនចង់អួតទេ
ប្រាប់ពេលពីរាត្រីមុនថ្ងៃប្រឡងទេតន្ទិញកូតញាប់ស្អិចមិនបាច់រ៉ាន់អីទេឲ្យតែប្រហែលទៅប៉ុណ្្នឹងក៏អាចរួចដែរក៏ប៉ុន្តែក្បាច់នឹងក៏ប្រាប់មិនសូវស្រួលដែរដូចភ័យប្រឡងសងព្រោះមិនច្បាស់ដូចគេប្រឡងរួចពីប្រេសិនផុសថាឥតលះហើយឲ្យសន្យាថាខំរៀនប៉ុន្តែមិនដែរកើតទេខ្ញុំនិយាយរឿងរៀននោមតា depression និយាយរឿងគេពឹងវិញគេគិតថាយើងអ្នកចេះដឹងពឹងឲ្យ hack Facebook ព្រោះថាអ្នកណាមិនខឹងមើលតែឯង hacker លំដាប់ពិភពលោកអញ្ចឹងបើតាស្រីពឹងខ្ញុំទទួលដៃ10តែបើប្រុសវិញខ្ជិលនិយាយខ្ញុំសុំចប់សុំអត់ចេះអីទេគូតបាយហើយណាណប់សុំតែដេកមុនហើយថ្ងៃស្អាតរវល់កប់បើតាស្រីពឹងវិញរងចាំ24ម៉ោងទូអត់ចេះអីសោះសេចគូក៏ឡើងប៉ាងទូដឹងគេបោកប្រាប់ពិបាកទៅមករយើងចេះតែទ្រាំទៅធ្វើមិនជាកម្មយើងគេខ្លួនអញបន្តិចរឿងដំបូងនិយាយពីក្រាស់ញាតពីថារត់ផ្លេចឲ្យតែឃើញស្រីស្អាតតែនឹងតែក្រាស់លើគេជានិច្ចតែមិនស្គាល់គេសោះជុំមុខខ្ញុំក្រាស់ខ្ទេចលឺក្រាស់ច្រើនចឹងតែអន់លឺហើយប្រច័ណ្ឌគ្រាន់តែមើលគេទេសុំមាសមេកុំប្រកាន់គេមិនស្នេហ៍បងទេបើមុខបងដូចគូតក្តាន់មានតែអូនម្នាក់ទេភ្នែកកាចមកព្រមស្រឡាញ់អាយ៉ាច្រឡំរឿងទេច្រឡំខ្លួនឯងមានសង្សារអត់លិត20ឆ្នាំមានអ្នកប្រច័ណ្ឌមកពីណានិយាយរួមខ្ញុំកំសត់អត់សោះរឿងសង្សារមានអ្នកណាមកស្រឡាញ់បើមុខខ្ញុំស្រដៀងស្វាកំពុំមិនបានមួយម៉ាត់ចិត្តស្រីណាគេប្រាថ្នារឿងឡើងស្គមភ្នែកឡើងស្លក់មួយដូចក្មេងជក់មកតែខ្ញុំសូមប្រាប់ត្រង់ចំមិនដែរប៉ះទេណាអត់ចេះសោះរឿងបរិយអត់ចេះសោះរឿងសូរ៉ាខ្ញុំនិយាយរឿងក្រាស់មុខនិយាយរឿងរៀន IT ថ្នាក់ខ្ញុំមករកតែស្រីមួយគ្មានឆ្វេងស្ដាំមិនសុទ្ធតែប្រុសឲ្យចង់តែផ្ទះពីកំភ្លៀងចង់បានស្រីខ្លះឯទុកកន្សួរមេរៀនញ៉ៃចោះញ៉ៃឡើងបង្អាប់តែគ្នាឯងទេរៀនរាប់សិបឆ្នាំគ្មានចេះមកបៀទេសរសេរតែ Hello World ក៏ Error ទំព្រាតដែរបើអញ្ចឹងសង្ឃឹមអីទៅស្រឡាញ់កូនគេមុខមាត់ឲ្យដូចកបីក្រាស់តែស្រីស្អាតទេក្លាសមេខ្មៅខ្មៅក៏មើលមិនចូលភ្នែកដែរថាមិនចង់និយាយទេអារឿងនឹងពិបាកដែរទាំងគេទាំងខ្ញុំមិនខុសគ្នាប្រមាណទេបើនិយាយរឿងប្រឡងថាមិនចង់អួតទេប្រាប់ពេលពីរាត្រីមុនថ្ងៃប្រឡងទេតន្ទិញកូតញាប់ស្អិចមិនបាច់រ៉ាន់អីទេឲ្យតែប្រហែលទៅប៉ុណ្្នឹងក៏អាចរួចដែរក៏ប៉ុន្តែក្បាច់នឹងក៏ប្រាប់មិនសូវស្រួលដែរដូចភ័យប្រឡងសងព្រោះមិនច្បាស់ដូចគេប្រឡងរួច depression ផុសថាឥតលះហើយសន្យាថាខំរៀនប៉ុន្តែមិនដែរកើតទេខ្ញុំនិយាយរឿងរៀននោមតា depression និយាយរឿងគេពឹងវិញគេគិតថាយើងអ្នកចេះដឹងពឹងឲ្យ hack Facebook ព្រោះថាអ្នកណាមិនខឹងមើលតែឯង hacker លំដាប់ពិភពលោកអញ្ចឹងបើតាស្រីពឹងខ្ញុំទទួលដៃ10តែបើប្រុសវិញខ្ជិលនិយាយខ្ញុំសុំចប់សុំអត់ចេះអីទេគូតបាយហើយណាណប់សុំតែដេកមុនហើយថ្ងៃស្អាតរវល់កប់បើតាស្រីពឹងវិញរងចាំ24ម៉ោងទូអត់ចេះអីសោះសេចគូក៏ឡើងប៉ាងទូដឹងគេបោកប្រាប់ពិបាកទៅមករយើងចេះតែទ្រាំទៅធ្វើមិនជាកម្មយើងហេតុគេ
េខ្លួនអញបន្តិចរឿងដំបូងនេះយើងពីក្រាស់ញៀនពីថារត់ភ្លេចឲ្យតែឃើញស្រីស្អាតតែនឹងតែក្រាស់លើគេជានិច្ចតែមិនស្គាល់គេសោះជុំមុខខ្ញុំក្រាស់ខ្ទេចលឺក្រាស់ច្រើនចឹងតែអន់លឺហើយប្រច័ណ្ឌគ្រាន់តែមើលគេទេសុំមាសមេកុំប្រកាន់គេមិនស្នេហ៍បងទេបើមុខបងដូចគូតក្តាន់មានតែអូនម្នាក់ទេភ្នែកកាច់មកព្រមស្រឡាញ់អាយ៉ាច្រឡំរឿងទេច្រឡំខ្លួនឯងមានសង្សារអត់លិត20ឆ្នាំមានអ្នកប្រច័ណ្ឌមកពីណានិយាយរួមខ្ញុំកំសត់អត់សោះរឿងសង្សារមានអ្នកណាមកស្រឡាញ់បើមុខខ្ញុំស្រដៀងស្វាកំពុំមិនបានមួយម៉ាត់ចិត្តស្រីណាគេប្រាថ្នារឿងឡើងស្គមភ្នែកឡើងស្លក់មួយដូចក្មេងជក់មកតែខ្ញុំសូមប្រាប់ត្រង់ចំមិនដែរប៉ះទេណាអត់ចេះសោះរឿងបរិយអត់ចេះសោះរឿងសូរ៉ាខ្ញុំនិយាយរឿងក្រាស់មុខនិយាយរឿងរៀន IT ថ្នាក់ខ្ញុំមករកតែស្រីមួយគ្មានឆ្វេងស្ដាំមិនសុទ្ធតែប្រុសឲ្យចង់តែផ្ទះពីកំភ្លៀងចង់បានស្រីខ្លះឯទុកកន្សួរមេរៀនញ៉ៃចោះញ៉ៃឡើងបង្អាប់តែគ្នាឯងទេរៀនរាប់សិបឆ្នាំគ្មានចេះមកបៀទេសរសេរតែ Hello World ក៏ Error ក្នុងព្រៀតដែរបើអញ្ចឹងសង្ឃឹមអីទៅស្រឡាញ់កូនគេមុខមាត់ឲ្យដូចកបីក្រាស់តែស្រីស្អាតទេ Class មេខ្មៅខ្មៅក៏មើលមិនចូលភ្នែកដែរថាមិនចង់និយាយទេអារឿងនឹងពិបាកដែរទាំងគេទាំងខ្ញុំមិនខុសគ្នាប្រមាណទេបើនិយាយរឿងប្រឡងថាមិនចង់អួតទេប្រាប់ពេលពីរាត្រីមុនថ្ងៃប្រឡងទេតន្ទិញកូតញាប់ស្អិចមិនបាច់រ៉ាន់អីទេឲ្យតែប្រហែលទៅប៉ុណ្្នឹងក៏អាចរួចដែរក៏ប៉ុន្តែក្បាច់នឹងក៏ប្រាប់មិនសូវស្រួលដែរដេកភ័យប្រឡងសងព្រោះមិនច្បាស់ដូចគេប្រឡងរួច depression ផុសថាឥតលះហើយសន្យាថាខំរៀនប៉ុន្តែមិនដែរកើតទេខ្ញុំនិយាយរឿងរៀននោមតា depression និយាយរឿងគេពឹងវិញគេគិតថាយើងអ្នកចេះដឹងពឹងឲ្យ hack Facebook ព្រោះថាអ្នកណាមិនខឹងមើលតែឯង hacker លំដាប់ពិភពលោកអញ្ចឹងបើតាស្រីពឹងខ្ញុំទទួលដៃ10តែបើប្រុសវិញខ្ជិលនិយាយខ្ញុំសុំចប់សុំអត់ចេះអីទេគូតបាយហើយណាណប់សុំតែដេកមុនហើយថ្ងៃស្អាតរវល់កប់បើតាស្រីពឹងវិញរងចាំ24ម៉ោងទូអត់ចេះអីសោះសេចគូក៏ឡើងប៉ាងទូដឹងគេបោកប្រាប់ពិបាកទៅមករយើងចេះតែទ្រាំទៅធ្វើមកជាកម្មយើង